សួស្តីអ្នកទាំងអស់គ្នាស្វាគមន៍សាជាថ្មីមកកាន់ឆាណែល YouTube កវីឯកាថ្ងៃនេះខ្ញុំនាំអ្នកទាំងអស់គ្នាមកធ្វើម្ហូបពីមុខម្ហូបមួយដែលនិយាយរួមទៅមុខម្ហូបមួយនេះគឺសម្រាប់ខ្ញុំចូលចិត្តទាំងធ្វើចូលចិត្តទាំងគ្រឿងផ្សំចូលចិត្តទាំងសាច់ហើយចូលចិត្តទាំងរសជាតិរបស់វាគឺថាងាយស្រួលក្នុងការធ្វើតោះឥឡូវទៅមើលបងប្អូនចុះតាមមុខម្ហូបនោះគឺជាមុខម្ហូបអីតោះអ្នកទាំងអស់គ្នាអញ្ចឹងមុខម្ហូបថ្ងៃនេះគឺនៅក្នុងឆ្នាំងនេះគឺក្នុងខ្ញុំកំពុងតែចំហុយវាតាមពិតទៅខ្ញុំចែកចេញជា2ផ្នែកដំបូងឡើយយើងចំហុយរួចបានយើងយកវាទៅធ្វើមកតាំងទៀតហ្នឹងហើយអញ្ចឹងចង់ដឹងថាមុខម្ហូបជាស្អីគេហើយធ្វើជាមួយសាច់អីគេតោះឥឡូវខ្ញុំនាំអ្នកទាំងអស់គ្នាបើកតិចក្តៅបន្តិចណាតោះប៉ាអឺហុយត្រលោមអូខេគឺនេះណាជាមុខម្ហូបថ្ងៃនេះអ្នកទាំងអស់គ្នាឃើញហើយសាច់គឺពគាគឺជាមុខម្ហូបដែលខ្ញុំចូលចិត្តហើយអ្នកទាំងអស់គ្នាឃើញមានស្លឹកក្រូចមានទឹកមានអីនៅក្នុងហ្នឹងគឺខ្ញុំចំហុយវាសិនឥឡូវកំពុងតែភីក្លិនឈ្ងុយមកហើយណាហ្នឹងហើយអញ្ចឹងដំបូងឡើយខ្ញុំចំហុយហើយការចំហុយពគានេះគឺបងប្អូនប្រឡាក់គ្រឿងតិចទៅមកឡំណាហើយបន្ទាប់មកអ្នកនរនេះច្រាំខ្ទឹមសដាក់បន្តិចទៅហើយលាយទឹកខ្ទិះដូងបន្តិចទៅអញ្ចឹងបន្ទាប់ពីចំហុយវាឆ្អិនហើយខ្ញុំនឹងលើកវាទុកមួយឡែកអូខេខ្ញុំនឹងលើកវាទុកមួយឡែកហើយយកវាចាប់ដាំទៅឆាចង់ដឹងថាអាហ្នឹងឆាស្អីគេគេហៅឆាស្អីគេតោះអញ្ចឹងទៅមកតង់ទៀតបងប្អូន Let's go តោះឥឡូវយើងចាប់ដាំទាំងអស់គ្នាទៅអញ្ចឹងពេលនេះគឺខ្ញុំនឹងកាច់ហ្គាសហើយខ្ញុំនឹងចាប់ដើមឆាវាជាមុនសិនប៉ុន្តែឆានេះគឺអត់ប្រើខ្លាំងទេពីព្រោះអីមុខម្ហូបនេះគឺវាផ្លែកជាងរដងណាហ្នឹងហើយផ្លែកជាងរដងដោយសារតែវាពេលនេះគឺអត់ប្រើការខ្លាំងទេខ្ញុំបាក់កម្ដៅខ្ទះតិចសិនហ្នឹងហើយបាក់កម្ដៅខ្ទះតិចហំសិនដើម្បីឲ្យខ្ទះក្ដៅតែបខំវាពេកវាខ្លាំងខ្ទះវាធំឈាមឥឡូវខ្ញុំចាប់ដើមដាក់នេះទាំងអស់គ្នាឃើញអត់ខាងសសនេះទីច្រឡំទឹកកន្លុកហ្នឹងទីច្រឡំដោះគោឆៅហ្នឹងអត់ទេគឺខ្ទិះដូងណាអញ្ចឹងខ្ញុំដាក់ខ្ទិះដូងកោខ្ទិះដូងតិចសិនហើយខ្ញុំទុកប៉ុណ្ណេះណាគីឡូខ្វះខាតអីខ្ញុំដាក់ខាងក្រៅទៀតហ្នឹងហើយដាក់តាមពីទៀតទៅខ្ញុំបើកភ្លើងរៀងមិនល្មមតិចហើយបន្ទាប់មកខ្ញុំចាប់ផ្ដើមកោវាឲ្យវាក្តៅតិចសិនឲ្យវាឡើងតិចសិនណាតែវាឡើងស្អិតតិចសិនតែកុំទុកវាយូរពេកព្រោះខ្លាចតែវាឡើងភេងវាធំក្លិនអត់ល្អទេអញ្ចឹងអត់ស្អីឆ្ងាញ់និយាយរួមទៅគឺអត់ស្អីឆ្ងាញ់ណាចុះខ្ញុំកោវាតិចខ្ញុំបើកនេះតិចមកទៅកោវាតិចសិនអ្នកទាំងអស់គ្នាអាចបើកវាឲ្យខ្លាំងប្រហែលទៅដើម្បីកោវាឲ្យឆាប់ពីព្រោះអីទឹកវារៀងច្រើនណាស់ណាតែពេលដែលវាខាប់ហើយបានយើងដាក់គ្រឿងបន្តិចទៀតចូលណារសជាតិរបស់វាគឺมันជាប្រៃពេកมันជាផ្អែមពេកល្មមឡំឡំណាគឺអត់រសជាតិប្រៃអាចថាដិតបន្តិចចាស់ប៉ុន្តែក៏មានរសជាតិផ្អែមក្នុងហ្នឹងដែរវាមិនប្រៃពេកទេណាហ្នឹងហើយវានិយាយរួមទៅមកល្មមញ៉ាំយើងអាចញ៉ាំលេងខ្លែមជាមួយបៀរឬក៏ញ៉ាំមួយបាយអីបានណាបងប្អូនហើយអរគុណវាចង់ធ្វើទឹកចលក់ក៏ធ្វើទៅណាស្រេចចិត្តឥឡូវដងយើងចាប់ដើមចាស់ក្លិនហើយហើយរៀងឡើងបន្តិចហ្នឹងណាហ្នឹងហើយអញ្ចឹងខ្ញុំដាក់បន្តិចទៀតកូនបន្តិចទៀតសិនហ្នឹងហើយឥឡូវវាពុះហើយអញ្ចឹងខ្ញុំអត់ឲ្យពុះខ្លាំងទេឥឡូវនេះគឺខ្ញុំចាប់ដើមយកស្លាបព្រាមកដួសគ្រឿងដាក់ណាគ្រឿងខ្ញុំប្រើគ្រឿងលីត្រាប់ណាខ្ញុំប្រើគ្រឿងលីត្រាប់នេះគ្រឿងនេះកាន់ស្រាប់លាយម្ទេសហ្នឹងបើអ្នកបើសិនជាអ្នកទាំងអស់គ្នាអាសាអ្នកទាំងអស់គ្នាអាចកាន់គ្រឿងហ្នឹងទៅធ្វើគ្រឿងហាន់គ្រឿងបុកគ្រឿងអីខ្លួនឯងទៅគឺវាឈ្ងុយជាងណាវាឈ្ងុយជាងនេះហ្នឹងហើយនិយាយរួមទៅវាឈ្ងុយជាងនេះអញ្ចឹងខ្ញុំប្រើគ្រឿងតិចដោយសារតែខ្ញុំចូលចិត្តគ្រឿងច្រើនហើយបើសិនជាអ្នកទាំងអស់គ្នាកោទៅបើសិនជារៀងខាប់អ្នកទាំងអស់គ្នាអាចថែមខ្ទិះដូងតាមតម្រូវការទៀតអ្នកទាំងអស់គ្នាពួកឯងយើងនៅដាក់
ปกติเปจ้าประทานទៀតណាឥឡូវខ្ញុំកោចឹងហើយវារៀងស្ងួតហើយចឹងខ្ញុំដាក់ខ្ទិះដូងចូលបន្ថែមទៀតណាខ្ទិះដូងដែលយើងសល់ហ្នឹងយើងអាចដាក់ថែមទៀតទេបើសិនជាវារៀងខាប់ជ្រុលអីណាហ្នឹងហើយតោះចាប់ផ្ដើមកោកោពឹកកោពឹកទៅចាប់ដើមកោពឹកកោពឹកទៅណាហ្នឹងហើយហើយខ្ញុំបន្ថយភ្លើងតិចដើម្បីកុំឲ្យវាខ្លោចគ្រឿង ឥឡូវនេះគ្រឿងវាចាប់ផ្ដើមចាស់ខ្លាំងហើយហើយខ្ញុំបន្ថែមគ្រឿងទៀតគឺទឹកត្រីហ្នឹងហើយដាក់ម្លមមកពួកខ្ញុំអត់ឲ្យប្រៃពេកទេតោះមកស្ករអ្នកទាំងអស់គ្នាដែលចុះចិត្តផ្អែមអាចថែមស្ករឲ្យច្រើនទៅឥឡូវខ្ញុំដាក់ប៉ុណ្ណឹងណាហ្នឹងហើយហើយបិចេងតិចតើខ្ញុំប្រើបន្តិចទេបិចេងព្រោះខ្ញុំទៅជា ប្រើច្រើនទេហ្នឹងហើយដាក់ចេញមកទីទៅណាហើយបន្តមកយើងចាប់ដើមកោវាម្ដងទៀតហ្នឹងហើយកោវាអញ្ចឹងម្ដងទៀតទៅរួចហើយណាហើយអ្នកទាំងអស់នេះអាចថែមអំបិលឬក៏ទឹកត្រីតាមក្រោយទៀតក៏បានដែរ ណាពីព្រោះអីធ្វើម៉េចកុំឲ្យតែប្រៃទៅបានហើយអូខេតោះឥឡូវនេះខ្ញុំនឹងយកបង្គាយកមកដាក់ក្នុងនេះប៉ុន្តែខ្ញុំបន្ថយភ្លើងតិចសិនណាបន្ថយភ្លើងតិចសិនឥឡូវខ្ញុំចាប់ផ្ដើមថែមខ្ទិះដូងតិចទៀតណាដាក់ថែមទៀតទៅតាមរបៀបការរបស់យើងដើម្បីកុំឲ្យវាស្ងួតពេកដាក់បន្ថែមទៀតមកហើយខ្ញុំនឹងចាប់ផ្ដើមដាក់បង្គាចូលតែម្ដង นั่นไงคือដាក់ទឹកទឹកវានឹងតែម្ដងព្រោះជាតិនៅក្នុងហ្នឹងណាហើយខ្ញុំបន្ថែមភ្លើងបន្តិចទៀតហ្នឹងហើយបន្ថែមភ្លើងបន្តិចទៀតទាំងអស់គ្នាឃើញសបល់វាស្អាតអត់ហ្នឹងហើយហើយកោវាឲ្យចូលជាតិជាមួយនឹងបកគីហ្នឹងទៅព្រោះបកគីយើងបានដាក់គ្រឿងម្សាហើយអញ្ចឹងយើងកោវាម្សាទៀតឲ្យវាចូលជាតិជាមួយគ្រឿងហ្នឹងទៅ ណាកោវាអញ្ចឹងរហូតមកពេលរួមទៅមកហូបហ្នឹងសាមញ្ញវាសាមញ្ញវាស្រួលធ្វើវាងាយស្រួលធ្វើណាស់តែយើងអត់មានគ្រឿងតើនៅពេលដែលយើងទិញគ្រឿងមកពីផ្សារមកវាអត់វាបញ្ហាអីទៀតហ្នឹងហើយវាអត់មានបញ្ហាអីទៀតទេហ្នឹងសុំទោសមិនដាច់ភ្លើងឥឡូវភ្លើងមកវិញហ្នឹងភ្លើងភ្លឹបភ្លែតភ្លឹបភ្លែតតោះឥឡូវភ្លើងទុកភ្លើងប៉ុណ្ណាយើងបន្តទៀតអញ្ចឹងទុកវាឲ្យពុះបន្តិចទៅ ហើយយើងច្របល់វាឲ្យចូលជាតិទៅណាច្របល់វាឲ្យចូលជាតិឲ្យវាបកគីហ្នឹងឲ្យវាជក់ជាតិជាមួយនឹងអានឹងទៅហើយចាំមើលយើងភ្លក់មើលតាវាល្មមឬក៏វាខ្វះអីទៀតយើងថែមថយជាងទៀតណាហ្នឹងហើយឥឡូវខ្ញុំចាប់ដើមតេះវាតិចសិនមើលវាមានរសជាតិម៉េចណាសំខាន់រសជាតិវាអាចនិយាយរួមឡមៗខ្ញុំចូលចិត្តឡមៗឆ្ងាញ់ណាហ្នឹងហើយទុកឲ្យវាពុះទៅឥឡូវខ្ញុំភ្លក់សាកមើលណា มีอารมณ์ท่าอาจจะตัวโยบ้านแต่ยิ่งบ้านเนี่ยคลายตะลอนเต้เนี่ยอ่ะเนี่ยพอทอยคลิกดงดีใจแต่ได้ยิ่งจะจัดคลิกดงนะคลิกดงวิซอลของนั่งรู้จิตปั้นนั่งยิ่งจะจัดยิ่งมาต่อยปลายยันนั่งหรือก็ อร่อยปลายเปย์เลยปั้นนังละมอมนะรู้จิตเวียนล้อมๆด้วยเข้มใจยังดัดล้อมๆช่างไงนะยังไงคือช่างไงแต่หมดแต่ตาเห็นดาวเวียปูเอาเฮียงสตือดัดตักติชันนะปั้นนังหมอมรู้จิตปั้นนังคือเป็นจัดหย่อมแต่หมดนะยังเข้มจะบอลเวียติดเตี้ย ឥឡូវចានរួចជាស្រេចនៅចាំទៅដួសដាក់ចានអញ្ចឹងខ្ញុំបិទកាសិនណាទាំងអស់គ្នានេះរួចរាល់ជាស្រេចអញ្ចឹងដូចជាអត់មានអីពិបាកទេមែនទេហ្នឹងហើយតោះឥឡូវខ្ញុំដួសដាក់ចានហើយនឹងប្រាប់ថាអានឹងគេហៅស្អីគេហើយរសជាតិវាយ៉ាងម៉េចតោះ Let's go នេះទាំងអស់គ្នាមុខម្ហូបមួយមុខនេះ
rồi chỉ sạch cho mà đồ đại trà hái mưa tao nghe mưa nè giờ một bộ hộp này cứ miến chua thá cha cà ri bất kỳ tạm tất nhà tao nghe ai prasai cái đam màn prasai cái đam chân trên hàng tiệt nè cái đam sai nè nâng ngày cái đam cha cà ri bất kỳ cha cà ri đôi tao nghe tên sầm khán châu nông phủ nè tao nghe nè nâng ngày hái kiếm cái thạm nè tao nghe nâng ai cho tao ăn ở vọt bán của nghĩ xua thưa bùng phọt ập miền trăm bạch thưa ai trả này mà bạn nè tao nghe trong chân chân nhưng đến ăn nè tao nghe ai vô salad vô bị phọt vậy được toa hay thưa tự chỉ lụa than thế đó các bạn này còn tái sầm lạp nhóm phần này cứ ok tại một đầu nè ta lấy mưa rụ riêng pi lừa bỏ viên thịt mới nè ta về cụ ơi chân của phần này đi coi tùm nâu một phần nào nè ta nè tao nghe nhớ mưa nè rụ riêng cứ mập bền này nè vậy luôn tới mà hốt điên mà hốt hang đấy này cuột luôn này tiên đấy nè ngay từ ác nghiệp khởi nhất tầm nào ngắt nè ngay nhóm chơi chặt mà hộp này nè con tay dụ bàn hôm đồ tì ta hộp rồi ngay cò là rồi nè ngay của là bò nắng mền thì là bò thau cái sự việc là bò thay ta cứ đưa ngay thau nè mà pon pi pon ấy giờ ai thử bàn con tay mặt bánh ha đấy mặt cha đấy chẳng chán cứ trầm tay tha mà mền pi mà mền bay gì chúng ta nè ngay xì chà xì hai đó từ ác nghiệp đấy nàng ấy nàng mưa rụ riêng bảo viên tới ồ làng rồi lơ rồi luôn thầm đồ nè vậy luôn tới mà nè ấy mà ai tăng phù mòn hai hộp này cứ mà cha ấy ai nhằm pi nhé đi có bay nhạc bàn nè hai bờ nè tận ọc nè fan fan cầm mập thế cứ nhằm tại anh có bàn này ok nè nàng ấy chẳng ngày nấy cứ miền tập phần nàng tế tận ọc nè nè nàng ấy chẳng phần khăn ra tận ọc nè ai cho anh nắng tới thưa luôn này bàn chẳng ọc con chan ngày nấy cứ miền tại tập phần nàng tế chẳng xong chui chui like bạn nhớ đặt cái chuông chết xong chui subscribe đã được cái đăng làm bài tập của bạn đâu một hộp thui thui tiệt nè tái complete chui share video này để căn nè từng học ní á rồi còn mật phèo bỏ dưỡng đai mình toàn màn đằng làm bài quát bạn tụt nè học ní nè nè ngay học quân trang học ní xong sầm năng lo sầm phiền lo chỉ biết cứ là nghĩ đấy cứ một hộp chén từng học ní nè bài chén thôi sầm là lụt rồi ok chẳng hãy nâng miệng phản năng ở con tràn. Bye bye.